ទស្សនកិច្ចជនជាទីគោរពប្រមុខធម្មពលនុយក្លេអ៊ែររបស់អ៊ុយក្រែនបានលើកឡើងថាវាបន្តទៅហើយដែលกองរើសាសន្តិភាពរបស់អង្គការសហប្រជាជាតិឈោះជើងនៅរងចាក់នុយក្លេអ៊ែរហ្សាបូរីសៀយ៉ាដើម្បីបង្កើតដំបានសវត្ថិភាពនៅទីនោះបាទប្ីជាគ្មានកិច្ចប្រំប្រែងជាមួយប្រទេសរុស្ស៊ីក៏ដោយធម្មពលនុយក្លេអ៊ែររបស់អ៊ុយក្រែនបាននិយាយថា អ៊ុយក្រែនចង់ឲ្យអង្គការសហប្រជាជាតិបញ្ជូនកងរេខសាស្ន្តិភាពទៅកាន់រោងចក្រធម្មពល Nuclear Zaporizhzhia ទូបីជាមិនមានកិច្ចព្រមព្រៀងជាមួយរុស្ស៊ីដើម្បីបង្ការដំបង់សវត្ថិភាពនៅទីនោះក៏ដោយនេះបើយោងតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AFP នៅថ្ងៃពុធទី4ខែមករាឆ្នាំ2023កូបញ្ជាក់ថាអ៊ុយក្រែនបានអំពាវនាវឲ្យមានកងរេខសាស្ន្តិភាពរបស់អង្គការសហប្រជាជាតិនៅរោងចក្រធម្មពល Nuclear Zaporizhzhia រុស្ស៊ីយ៉ាតាំងពីខែកញ្ញាមកបលេះប៉ុន្តែការអត្ថាធិប្បាយនេះគឺជាលើកទី1ហើយដែលមន្ត្រីអ៊ុយក្រែនស្នើជាសាធារណៈរងចាក់ធម្មពលនៅគ្លេអេសាពរេស៊ីយ៉ាដែលជាស្ថាននីតិធម្មពលដ៏ធំបំផុតរបស់អឺរ៉ុបបានទទួលរងនឹងការបាញ់ផ្លោងនិងការដាច់ចរន្តអគ្គិសនីជាបន្តបន្តដែលបង្កឲ្យមានការប្រួយបារម្ភអំពីគ្រោះមហន្តរាយវិច្ឆិកសកម្មអ៊ុយក្រែននិងរុស្ស៊ីបន្តគ្នាទៅវិញទៅមកចំពោះការទម្លាក់គ្រាប់បែកនេះលោករ៉ាហ្វែលក្រូស៊ី ប្រធានទីប្រឹក្នាធមពលបរមណូអន្តរជាតិហាកាត់ IAEA សង្ឃឹមថានឹងមានការសម្របសម្រួលកិច្ចប្រំពរៀងរវាងរុស្ស៊ីនិងអ៊ុយក្រែនលើដំបន់សវត្ថិភាពនៅខេមម៉ាករានី